បរាជ័យពីរលើកមិនមែនជាបញ្ហាឡើយបេក្ខជនហែមស៊ីណាតនៅតែបន្តប្រឡងបាក់ឌុបដើម្បីសម្រេចក្តីស្រមៃដួលក្រោកដួលក្រោកមិនមែនជាបញ្ហាដោយគូឲ្យសរសើរណាស់បេក្ខភាពហែមស៊ីណាតនៅតែបន្តក្តីស្រមៃចង់បានសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបដើម្បីក្លាយជាគ្រូបង្រៀនដោយបេក្ខភាពវ័យចាស់ជាងគេរូបនេះជំនះពាក្យគេមាក់ងាយថាក្រខំរៀនធ្វើអ្វីយកសញ្ញាបត្រមកបានការអីខ្លួនចាស់ហើយពាក្យមួយឃ្លាខាងលើកាន់តែធ្វើឲ្យបេក្ខភាពហែមស៊ីណានរត់តែចង់បានសញ្ញាបត្រជាខ្លាំងដោយអ្នកស្រីយល់ថាការសិក្សាពេញមួយជីវិតពិតជាមានសារៈសំខាន់ចំពោះអ្នកស្រីផ្ទាល់អ្វីដែលកាន់តែពិសេសទៀតនោះគឺចង់ឲ្យក្មេងជំនាន់ក្រោយយល់ពីតម្លៃនៃការសិក្សារៀនសូត្រតើលោកអ្នកយល់យ៉ាងណាដែរការសិក្សាគឺពេញមួយជីវិតគ្មានពាក្យថាហួសពេលឡើយតាមរយៈបទសម្ភាសន៍ជាមួយសារព័ត៌មានបេក្ខភាពចំណាស់ជាងគេហែមស៊ីណាននិយាយថាឆ្នាំនេះអ្នកស្រីនៅតែដាក់ពាក្យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដោយមូលហេតុថាចង់បានសញ្ញាបត្រនិងចង់ឲ្យក្មេងចំនួនក្រោយយល់ពីតម្លៃនៃការខិតខំប្រឹងប្រែងរៀនសូត្រអ្នកស្រីហែមស៊ីណាតបន្តថាកាលពីកន្លងទៅធ្លាប់មានគេថាឲ្យអ្នកស្រីផងដែរក្រខំរៀនធ្វើអ្វីយកសញ្ញាបត្រមកបានការអ្វីខ្លួនចាស់ហើយនោះពាក្យមួយឃ្លាចាំក្នុងចិត្តជានិច្ចអ្នកស្រីហែមស៊ីណាតថានឹងខិតខំប្រឡងឲ្យជាប់ដោយបទពិសោធន៍រយៈពេល2ឆ្នាំជាប់ជាប់គ្នាដែលប្រឡងធ្លាក់ទៅមុខវិជ្ជាគណិតនិងភាសាអង់គ្លេសបេក្ខភាពវ័យ58ឆ្នាំរូបនេះបានថែមថារយៈពេល1ឆ្នាំបានកន្លងផុតទៅនេះអ្នកស្រីបានរៀនសូត្របានច្រើនរៀនថ្ងៃមិនគ្រប់រៀនយប់បន្ថែមដោយថ្ងៃរៀនធ្វើលំហាត់កិច្ចការផ្ទះនិងពេលយប់រៀនតាមអនឡាញដើម្បីពង្រឹងលើមុខវិជ្ជាដែលជួបឧបសគ្គនិងធ្វើទៅមិនបានល្អនោះបរាជ័យ2ដងក្នុងសមរភូមិបាក់ដុំតូនផ្ទូនអ្នកស្រីហែមស៊ីណាតថាសម្រាប់ឆ្នាំនេះអ្នកស្រីនឹងប្រឡងនៅមណ្ឌលអនុវិទ្យាល័យទឹកថ្លាដដែលដោយសង្ឃឹម 50% ដោយផ្អែកលើការខិតខំកាលពីកន្លងទៅថ្ងៃច័ន្ទដល់ថ្ងៃសុក្រទាំងយប់ទាំងថ្ងៃឆ្លៀតពេលរៀនមិនដាច់អខានម្ដងណានោះគូរំលឹកថាអ្នកស្រីហែមស៊ីណាតដែលមានទីលំនៅបច្ចុប្បន្ននៅភូមិថ្មមៀលកើតឃុំបន្ទាយឆ្មាស្រុកថ្មពួកខេត្តបន្ទាយមានជ័យគឺជាគ្រូអក្ខរកម្មដោយជារៀងរាល់ថ្ងៃអ្នកស្រីត្រូវបង្រៀនសិស្សដែលមានវ័យលបាក់និងអ្នកមីងវ័យ50ឆ្នាំ60ឆ្នាំទៅ70ឆ្នាំប្លាយដោយការរៀនអក្សរនេះដើម្បីយកទៅសូត្រធម៌មើលធម៌ជាពិសេសកូនសិស្សដែលចាស់ជាងអ្នកមីងផងនោះចង់ចេះអាននិងចេះសរសេរហើយសម្រាប់ការបង្រៀននេះទៀតសោតអ្នកមីងក៏ទទួលបានកម្រៃខ្លះៗផងដោយក្នុងមួយខែទទួលបានប្រាក់500,000រៀលក្នុងមួយខែជាចុងក្រោយបេក្ខភាពហែនស៊ីណានសូមជូនពរសិស្សទាំងអស់គ្នាក៏ដូចជាខ្លួនឯងផ្ទាល់ឲ្យប្រឡងជាប់និងទទួលបានជោគជ័យត្រចះត្រចង់ទាំងអស់គ្នា